ចាសសូមគោរពជម្រាបសួរពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ជាទីគោរពចាក់គណៈនេះផងដែរនាងខ្ញុំមានព័ត៌មានថ្មីទៀតហើយចាដែលមានចំណងជើងថាក្រឹតនេះមើលដៃឆលីកាន់មីក្រូឡើងទំនងមួងឃើញហើយខ្នាញ់ពេកដល់ថ្នាក់ពិធីកដល់លបៃសុករាស៊ីដាក់ប៉ុន្មានម៉ាត់ថាចាសសូមរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី 11ខែវិច្ឆិកាឆ្នាំ2019កន្លងទៅតារាចម្រៀងដល់ល្បីឈ្មោះប្រចាំផលិតកម្មរស្មីហងមាសអង្គសកលកញ្ញាបានសម្រាលកូនប្រុសម្នាក់ដល់គួរឲ្យស្រឡាញ់ដែលមានឈ្មោះថាអឹងបញ្ញាបុត្រថៅឆលីនោះពិសេសនោះគឺមានផ្ពាល់ខួចដោយប៉ប៉ាថែមទៀតផងបច្ចុប្បន្នតារាចម្រៀងស្រីរូបនេះកំពុងសាងសុភមង្គលយ៉ាងមានក្តីសុខជាមួយក្រុមគ្រួសារដ៏តូចមួយរបស់ខ្លួន កញ្ញានឹងស្វាមីបើទោះជារវល់ការងារខ្លាំងយ៉ាងណាក៏ដោយក៏មិនដែលភ្លេចហើយសម្រាប់ផ្ដល់ពេលវេលាដើម្បីដំឡែងជូនឆាលីដើរលេងតាមទីកន្លែងចិត្តឆ្ងាយមិនដែលដាច់ឡើយរាល់ពេលបង្ហោះរូបភាពឆាលីម្ដងម្ដងតែងតែធ្វើឲ្យមហាជនជាច្រើនមានការចាប់អារម្មណ៍គួរឲ្យកត់សម្គាល់ ហើយអ្នកខ្លះក៏បានបង្ហាញការពេញចិត្តនិងក្រឺតកូនប្រុសសំណប់របស់តារាចម្រៀងស្រីរូបនេះយ៉ាងច្រើនផងដែរចំណែកនៅល្ងាចថ្ងៃទី 7ខែមីនាឆ្នាំ2021នេះអង្គសកលកញ្ញាបាននាំកូនប្រុសរបស់ខ្លួនទៅលេងដល់ស្ថានីយ៍ទូរទស្សន៍ហងមាស HDTV ព្រែកឯងព្រមទាំងថតប៉ុន្មានប៉ុស្តិ៍ស្អាតស្អាតណាស់ ក្នុងនោះព្រោះតែមុខមាត់ស្រស់ស្អាតស្នាមញញឹមមានប្រជាប្រិយរបស់ឆាលីសំបីតែពិធីកដល់ល្បីប្រចាំហងមាសគឺលោកសុករាស៊ីក៏លន់មាត់បែបនេះដែរថាគួរឲ្យខ្នាញ់ណាស់មេតូចឆាលីសូមឲ្យឆ្លាតពូកែប៉ិនប្រសប់ដោយប៉ាប៉ាក្រោយឃើញរូបភាពនេះភ្លាមអ្នកប្រើប្រាស់នៅក្នុង Facebook ជាច្រើន ក៏បានចូលខមមិនដែរថាឆាលីចង់ច្រៀងដូចម៉ាក់ម៉ាក់ហើយចេះណាស់ធ្វើដូចទំនងណាស់មើលទៅតើច្រៀងបញ្ចេញបទអីដែរក្មួយគួរឲ្យស្រឡាញ់ណាស់ baby ទាំងស្អាតទាំងឆ្លាតទាំងសង្ហាជាង 50,000 ម៉ាក់ម៉ាក់ឆាលីធ្វើមុខចាហើយអត្តបទព័ត៌មានដែលនាងខ្ញុំជម្រាបជូនខាងលើនេះចាគឺមានតែប៉ុណ្ណឹងចាហើយក៏សូមអរគុណដល់ពុកម៉ែបងប្អូននិងប្រិយមិត្តទាំងអស់ចាដែលតែងតែតាមដាននិងគាំទ្រនៅឆាណែលរបស់នាងខ្ញុំជារៀងរហូតមកចាហើយសូមបងប្អូនកុំភ្លេចជួយចុច Subscribe និងរូបបណ្ដឹងម្នាក់មួយផងដើម្បីទទួលបានព័ត៌មានថ្មីៗជាបន្តទៀតចាសូមអរគុណសូមជម្រាបលា